OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយទាក់ទងនឹងការដូរឈ្មោះពីឈ្មោះអង់គ្លេសឈ្មោះខ្មែរបែបនេះនឹងទៅមើលទាំងអស់គ្នាថាតើខ្ញុំអាចធ្វើបានទេតោះទៅមើលទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាបើក Google មកសារតែខ្ញុំមាន Google ស្រាប់ហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើល channel YouTube របស់ខ្ញុំបន្តិចសិនអ្នកទាំងអស់គ្នាអាចធ្វើការ subscribe channel YouTube របស់ខ្ញុំនៅមួយផងបើជាការលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាអាចមើលវីដេអូដែលខ្ញុំធ្វើការបង្ហាញប្រាប់អ្នកទាំងអស់គ្នាទៅតាមចំណងជើងដែលអ្នកទាំងអស់គ្នាចង់ធ្វើ OK តោះកុំឲ្យខាត់ពេលយូរបងប្អូនទាំងគ្នាចូលដល់ការធ្វើ Facebook ហើយខ្ញុំចូល page ថ្មីចឹងអ្នកទាំងអស់គ្នាចូល Facebook មកដោយសារតែខ្ញុំមានស្រាប់នៅលើ computer របស់ខ្ញុំអញ្ចឹងទាំងអស់គ្នាជាដំបូងយើងចូលទៅក្នុង page នេះជា profile របស់ខ្ញុំហើយខ្ញុំសូមចូលទៅធ្វើការនៅក្នុង page ដោយសារតែខ្ញុំចង់ដូរឈ្មោះពេលនេះជា page Facebook របស់ខ្ញុំខ្ញុំសូមយក page នេះមួយចុះឈ្មោះ Juliana នេះជាកូនស្រីរបស់ខ្ញុំឈ្មោះ Juliana យ៉ាងណាអញ្ចឹងខ្ញុំចង់ដូរឈ្មោះពីអង់គ្លេសមកខ្មែរអ្នកទាំងអស់គ្នាអញ្ចឹងនេះជាឈ្មោះឈ្មោះ Juliana អញ្ចឹងជាដំបូងដែលយើងអាចធ្វើបានអ្នកទាំងអស់គ្នាចូលមក setting មកក្នុងទូរស័ព្ទដៃបងប្អូនចូលកន្លែង tray 3ចឹងបងប្អូនចូលកន្លែងនេះមករួចហើយបងប្អូនរើសពាក្យថា page page setup ហើយបងប្អូនចុចពាក្យ page setup នេះមកបងប្អូនមើលមួយមួយអត់ទាន់បងប្អូនអាចសារចុះសារឡើងបានហើយការដូរឈ្មោះគឺបងប្អូនយកកន្លែង name បងចុចកន្លែងនេះមកហើយហើយកន្លែងនេះវាដាក់ឲ្យថា edit ហើយនៅក្នុងទូរស័ព្ទដៃវាដាក់ឲ្យ change ចុះបងប្អូនចុចពាក្យហ្នឹងមកខ្ញុំ computer ខ្ញុំចុចពាក្យ edit ចុះនេះជាឈ្មោះដែលខ្ញុំដូរចុះខ្ញុំចង់ផ្លាស់ប្ដូរឈ្មោះពី Juliana មកឈ្មោះពូបូរ៉ាវិញ OK ខ្ញុំសូមវាយជាខ្មែរពូបូរ៉ាពូតទៅតិចបូរ៉ាពូសម្រាប់ពីរស្អាត OK អ្នកទាំងអស់គ្នាខ្ញុំបានឈ្មោះហើយរួចហើយបន្តមកទៀតអ្នកទាំងអស់គ្នាធ្វើការ review change OK បើយើងអត់ធ្វើការ review change ទេឈ្មោះ Juliana នៅតែដដែលអញ្ចឹងខ្ញុំសូមធ្វើការ review change តើខ្ញុំអាចការផ្លាស់ប្ដូរបានទេ OK តោះមើលថាធ្វើបានអត់ OK ខ្ញុំវាយ password computer របស់ខ្ញុំអញ្ចឹងខ្ញុំសូមវាយដោយសារតែខ្ញុំមាន sub ខ្ញុំសូមវាយហើយខ្ញុំ press change អូខ្ញុំខុស password ចឹងវាអត់មែន email ហ្នឹងទេខ្ញុំ check ម្ដងទៀតទេខ្ញុំចូលយក email មួយនេះដោយសារតែ page របស់ខ្ញុំខ្ញុំភ្ជាប់ជាមួយនឹង email អញ្ចឹងវាត្រូវការទាមទារជាមួយនឹង email password របស់ខ្ញុំអញ្ចឹងខ្ញុំធ្វើការដូរបានអត់អ្នកនរគ្នាអញ្ចឹងខ្ញុំ refresh មួយសិន OK បងប្អូនទាំងអស់គ្នានេះចឹងឈ្មោះពីអង់គ្លេសមកខ្មែរចឹងបងប្អូនទាំងគ្នាខ្ញុំអាចធ្វើបានហើយចឹងខ្ញុំសូមចូលទៅ page របស់ខ្ញុំមើលតើខ្ញុំអាចធ្វើបានទេខ្ញុំសូមចូល page OK អ្នកទាំងអស់គ្នាឃើញអត់បន្ទាប់ពីខ្ញុំដូរឈ្មោះពី Juliana មកដាក់ជាពូបូរ៉ាបានអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើការដូរឈ្មោះពីអង់គ្លេសមកខ្មែរដូចខ្ញុំបានដែរអញ្ចឹងបងប្អូនទាំងអស់គ្នាមើលមួយមួយនៅក្នុងកុំព្យូទ័ររបស់ខ្ញុំទៅបងប្អូនធ្វើការសារចុះសារឡើងកន្លែងណាដែលបងប្អូនអត់ចេះបងប្អូនធ្វើការម្ដងទៀតទៅដូរវាដូរចុះដូរឡើងណាអ្នកទាំងនេះអញ្ចឹងការដូរឈ្មោះពីអង់គ្លេសមកខ្មែររបស់ខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនទាំងគ្នាអាចធ្វើបានជាមួយនឹងខ្ញុំដែរហើយវីដេអូនេះផងដែរខ្ញុំនិយាយទៅវាតដាក់ដោយសារតែខ្ញុំនិយាយលឿនពេកបើមិនច្បាស់អីទេក៏ប្រកាន់ខ្ញុំអីអញ្ចឹងសង្ឃឹមថាបងប្អូនអាចធ្វើបានមានចម្ងល់កន្លែងណាអាចសួរបានចឹងគេអាចធ្វើបានអ្នកទាំងអស់គ្នាក៏អាចធ្វើបានដែរសង្ឃឹមថាអ្នកទាំងបាន OK ជួបជុំនៅវីដេអូក្រោយទៀតកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំអ្នកមួយផងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះជួបខ្ញុំនៅវីដេអូក្រោយទៀត bye bye.